ថ្ងៃនេះយើងនឹងសិក្សាអំពី conversation ថ្មីមួយដែលនិយាយអំពី the dry season the dry season នេះយើងប្រែថារដូវក្តៅឬក៏រដូវប្រាំងអញ្ចឹងនេះសួរវ៉ាន់តូ Hi វ៉ាន់ណូ Are you hot today Hi វ៉ាន់ណូ Are you hot today សួស្តីវ៉ាន់ណូតើថ្ងៃនេះអ្នកក្តៅទេវ៉ាន់ណូឆ្លើយថា Hi សួរវ៉ាន់តូ Yes I'm hot because the sun in the sunning today Hi សួរវ៉ាន់តូ Yes I'm hot because the sun is shining today សួស្តីសួរវ៉ាន់តូបាទខ្ញុំក្តៅពីព្រោះព្រះអាទិត្យកំពុងរះថ្ងៃនេះសួរវ៉ាន់តូក៏និយាយបន្តទៀតថា You are right ដល់ត្រឹមត្រូវណាស់ You are right ត្រឹមត្រូវណាស់ It is the dry season វាជារដូវក្តៅនិងវាជារដូវប្រាំងមនុស្សសួរបន្តទៀតថា Do you like the dry season តើអ្នកចូលចិត្តរដូវក្តៅទេសួរវ៉ាន់តូឆ្លើយថា Yes the sky is bright It is easy to go everywhere Yes the sky is bright It is easy to go everywhere បាទចូលចិត្តមេឃភ្លឺ The sky is bright នេះគឺថាមេឃភ្លឺល្អ It is easy to go everywhere តែវាងាយស្រួលទៅគ្រប់ទីកន្លែងយើងមកបន្តទៀត One knows where do you go in the dry season តើអ្នកនឹងទៅណានៅរដូវក្តៅ Where do you go in the dry season តើអ្នកនឹងទៅណានៅរដូវក្តៅI go swimming with my family in the sea and you ខ្ញុំនឹងទៅហែលទឹកជាមួយគ្រួសាររបស់ខ្ញុំនៅសមុទ្រ And you ចុះអ្នកវិញ And you នេះប្រែថាអ្នកចុះអ្នកវិញ My mother and I working in the garden ដែលខ្ញុំនិងខ្ញុំចូលចិត្តដើរលេងនៅក្នុងសួនច្បារ